បាទខ្ញុំបាទឈ្មោះប៉ៅគីសាន់នេះក្នុងការសម្ដែងភាពយន្តខ្មែរយើងតាំងពីឆ្នាំ2000បាទឈ្មោះប៉ិតបាទដល់ពេលខ្ញុំមកលេងកំ្លែងជាមួយនេះកុយមួយហ្នឹងគេហៅខ្ញុំនេះឆើតបាទនេះឆើតហ្នឹងខ្ញុំកាលដែលពីក្មេងគឺខ្ញុំបាទហក់លោតវាយឬក៏ខ្ញុំបានជិះម៉ូតូបង្ហោះបាទអាម៉ូតូធំធំហ្នឹងគឺខ្ញុំបាទគឺខ្ញុំអញ្ចឹងហ្មងក៏ប៉ុន្តែដល់ពេលយើងចាស់ទៅយើងអត់មានអីដែលថាទប់ទល់នឹងបញ្ហាដែលយើងមានជំងឺបាទរហូតដល់ខ្ញុំមានគ្រោះថ្នាក់ចរាចរណ៍មកសប្ងាយទៀតគឺខ្ញុំបានឈឺចង្កេះឈឺជង្គង់ជាពិសេសខួរក្បាលខ្ញុំនេះគាត់ថាវាមិនប្រក្រតីដូចមុនបាទហើយផលិតផលនេះគឺខ្ញុំបានពីបងប្រុសខ្ញុំឈ្មោះបងមនបាទតែគាត់ដៃគាត់សម្រានពេទ្យហ្នឹងជាច្រើនឆ្នាំច្រើនខែហើយគាត់ប្រើផលិតផលនេះគឺថាគាត់ជាគាត់ស្រួលគាត់ដើរបានអីបានទាំងអស់គាត់ដឹងខ្ញុំថាខ្ញុំនេះគឺមានគ្រោះថ្នាក់ចរាចរណ៍គាត់ណែនាំឲ្យខ្ញុំហ្នឹងប្រើផលិតផលនេះជាមួយផលិតផលនេះខ្ញុំប្រើផលិតផលនេះទៅគឺថាកម្លាំងខ្ញុំសរសៃសរសងខ្ញុំដែលកន្លែងខ្ញុំឈឺហ្នឹងគឺបាត់ស្រួលខ្លួនទៅវិញបាទបើសិនជាខ្ញុំមិនជឿហើយក៏ខ្ញុំមិនបានឃើញបងប្រុសខ្ញុំដែលខ្ញុំឃើញគាត់នៅសម្រានពេទ្យគាត់មិនបាននេះទេសូម្បីតែបងថ្លៃខ្ញុំគាត់ឈឺលើឈាមគាត់ស្លាប់បញ្ហាខ្លួនបាទបងប្រុសខ្ញុំគាត់យកឆ្នាំនេះមកលាបតសៃតសងលាបដែលកន្លែងដែលគាត់ស្លាប់មកជំងឺខ្លួនបាទកន្លែងជីបចរនឹងកន្លែងបញ្ហាដែលថាគាត់អាចមិនអាចដើរបានហ្នឹងបាទអញ្ចឹងខ្ញុំប្រើទៅគាត់បានផលគាត់ដើរបានធម្មតាបាទខ្ញុំប្រើទៅប្រព័ន្ធឈាមប្រព័ន្ធសរសៃប្រព័ន្ធអីខ្ញុំហ្នឹងគឺថាវាល្អដល់ពេលល្អគាត់ប្រើតាមខ្ញុំបាទប្រើតាមខ្ញុំគាត់គឺថាគាត់ដើរបានគាត់ស្រួលអីចឹងទៅបាទហើយខ្ញុំមិនមែនថាជាអ្នកលក់ជាអ្នកអីទេបងប្អូនអាចទំនាក់ទំនងទៅលើក្រុមហ៊ុនដែលថាគាត់ផ្សព្វផ្សាយឲ្យយើងសប្ថ្ងៃនេះគឺថាបងប្អូនមិនខុសទំនងអីទេបាទច្រើនលពូសម្រាប់ការចែកចាយឬក៏ផ្ដល់នៅប្រសិទ្ធិមួយនេះហើយសម្រាប់បងប្អូនបានដឹងហើយថាលពូគាត់គឺជាតារាម្នាក់ដែលមានគេឈ្មោះបោះសម្លេងទូទាំងប្រទេសកម្ពុជាមិនត្រឹមតែប៉ុណ្្នឹងទេទៅក្រៅប្រទេសទៀតបាទអញ្ចឹងអ្វីដែលគាត់ផ្ដល់បទសម្ភាសនេះមិនមែនជាការជួលពីក្រុមហ៊ុនទេគឺជាការស្ម័គ្រចិត្តដោយខ្លួនគាត់ដែលគាត់បានធូរស្បើយគាត់ចង់ជួយរំលែកទៅកាន់បងប្អូនដែលមានបញ្ហាសុខភាពដោយលពូជាក់ស្ដែងឬក៏អ្នកដែលមានបញ្ហាផ្សេងហ្នឹងគឺដោយលពូណែនាំឬក៏ទៅកាន់បងប្អូនអញ្ចឹងអញ្ចឹងសម្រាប់ខ្ញុំបាទតំណាងឲ្យក្រុមហ៊ុន All Silver Cambodia អញ្ចឹងសូមអរគុណសូមជម្រាបលាណាចេះមានបញ្ហាសុខភាពអីដែរសុខភាពអាលែកស៊ីច្រមុះស្វាំងណែឈឺស្លាក់ដៃកាក់ជើងចង្កេះអញ្ចឹងមកប្រើ Cream Firm Max ហ្នឹងប្រហែលថ្ងៃមកឲ្យយ៉ាងម៉េចដែរប្រែខ្លួនយ៉ាងម៉េចតាំងប្រើខ្ញុំទិញមកតាំង24ប៉ិនខ្ញុំមិនបានលាបបានច្រើនដល់ទេតែមួយថ្ងៃតែម្ដងធ្វើការពីរដងការបានម្ដងគឺការព្រលឹមឡើងបានលាបម្ដងលាងម្ដងតែប៉ុណ្្នឹងអញ្ចឹងឥឡូវបានធូរអីខ្លះហ្មងឥឡូវបានធូរដូចថាដៃហ្នឹងលើកទៅអីហ្នឹងវាមិនស្លាក់ស្រួលវាមិនសូវឈឺមិនថាឲ្យជានៅឡើយទេបើទេតំចាប់5មិនទាន់បានមកប្រអប់ផងអរ
តបានមួយចាំបានធូធូខាងផ្នែកណាខ្លះហើយម៉ាក៏ធូទាំងអស់តាំងពីផ្នែកអីបានរៀងស្លាស់ជាងមុនពេលមុនមើលទៅមនុស្សនៅកន្លែងតុកតុកអីមើលអត់ស្គាល់មុខទេដល់លើអាចមើលស្គាល់ខ្លះអត់ស្គាល់ទាំង 50% ទេអត់តស្គាល់ច្បាស់ដូចក្មេងផ្នែកយើងក្មេងទេចាហើយតាមប្រដាសាយអីក៏វាកាត់បន្ថយបន្តិចតែហើយឃើញបានប្រប៉ុណ្ណឹងកាបុនថាមកប្រដាស់ហ្នឹងប្រដាស់បែកមិនមកកាប្រដាស់មុនហ្នឹងណាកាមកកណ្ដាស់មុនពេលប្រើដល់មកប្រដាស់ទៅបែកមិនចឹងហ្នឹងណាជួយណែនាំចាកណ្ដាស់ហ្នឹងឲ្យតែកណ្ដាស់មក2 3ដងរួចហ្នឹងប្រដាស់ឆាយទឹកក្រមងទៅទៅຕົកហ្មងទៅតរកកតរកឆ្នាំលេបទៅដល់ឥឡូវកណ្ដាស់ដែរប៉ុន្តែកណ្ដាស់ចោលអត់រកឆ្នាំទៀតទេព្រោះវាអត់ធ្វើຕົកអីវាធ្វើຕົកដែរតិចតួចគឺនេះមិនមែនតែបខំអីព្រោះវាចង់វាមិនតាន់ដល់ធម្មតាទេវានៅក្រោយទេប៉ុន្តែយើងអាចថាទីថយហើយអមុនតែមនោឆ្នាំតាំងច្រមុកហ្នឹងហើយចាឡោបានរៀងធូរក្រាន់ប៉ុណ្ណាចារៀងធំហើយហើយមានអីផ្ដាំផ្ញើចុងក្រោយទេម៉ាអឺមានអីផ្ដាំផ្ញើទេបើខ្ញុំដល់អ្នកអ្នកមានជំងឺឈឺអីហ្នឹងគឺនៅថាខ្លះគេមិនទៅជឿក៏ខ្ញុំប្រាប់គេដែរថាសាកមើលទៅចាមកចង់ដឹងសាកទៅកុំឲ្យថាជឿខ្ញុំថាជាពេកអរគុណច្រើនណាជម្រាបសួរតាម៉ាណាម្ដងណាដែរអញ្ចឹងណាម៉ាជឿថាគាត់ឃើញតាម៉ាសំភារអញ្ចឹងហើយគាត់ដឹងថាម៉ាទៅទីណាអញ្ចឹងចាទី9ចាអ៊ំមើលខ្លួនកាត់ពលិវស័កចាអ៊ំ9កាត់ពលិវស័កចាបាទខណ្ឌចំការម៉ូនទៅខណ្ឌចំការម៉ូនចាបាទម៉ាអរគុណច្រើនបាទជម្រាបលាបាទបាទជម្រាបសួរលោកអ៊ំបាទបាទជម្រាបសួរបាទសុខសប្បាយលោកអ៊ំបាទសុខសប្បាយទេបាទលោកអ៊ំលោកអ៊ំឈ្មោះអីដែរបាទបុតមឿនបាទលោកអ៊ំបុតមឿនអាយុប្រហែលអ៊ំបាទអាយុ80អញ្ចឹងបាទលោកអ៊ំលោកអ៊ំមានបញ្ហាសុខភាពអីខ្លះលោកអ៊ំជួយប្រាប់បានតិចបានទេបាទងាយមាត់ហើយលើឈាមបាទលើឈាមរយៈពេលយូរណាស់ឈឺភ្នែកបាទយូរហើយដែរលោកអ៊ំប្រហែលឆ្នាំហើយប្រហែលខែហើយបាទ7 ឆ្នាំហើយជិតមួយឆ្នាំហើយណាបាទបាទហើយលោកអ៊ំធ្លាប់បានទៅព្យាបាលណានៃទេធ្លាប់ទៅបានព្យាបាលកន្លែងណាផ្សេងទៅពេទ្យច្រើនកន្លែងណាលោកអ៊ំណាបាទបាទតែឥឡូវលោកអ៊ំបានជ្រើសរើសប្រើ cream firm max 3បាទបាទបាទហើយប្រើឆ្នាំនឹងទៅអ៊ំធូរហើយធូរហើយណាបាទបាត់វិញຫມົດហើយណាហើយនិយាយបានច្បាស់ជាងមុននិយាយច្បាស់ជាងមុនបាទគេអត់កើតទេអញ្ចឹងពីដើមទៅវាយើងមានបត់ទីណាណាមកអញ្ចឹងដូចខ្ញុំនោះត្រូវប្រើឆ្នាំនោះនេះបាទហើយឥឡូវនេះបានជាប្រហែលភាគរយលោកអ៊ំទូស្រាលប្រហែលហើយ80 ទៅ 90% ហ្នឹងមែនទេបាទត្រេកអរជាមួយលោកអ៊ំបងមានអីចង់ផ្ដាំផ្ញើបងប្អូនយើងទេលោកអ៊ំអត់ទាំងបងប្អូនទាំងអស់មើលទៅឲ្យគាត់ដឹងថាឆ្នាំនេះហើយប្រើទៅអត់ចេះខុសអត់ខុសបំណងទេលោកអ៊ំណាបាទបាទលោកអ៊ំមកចឹងគេជួលមកឲ្យនិយាយទេអត់ជួលទេអត់ជួលទេលោកអ៊ំកើតច្បាស់ច្បាស់មកណាកើតបាទហើយខ្ញុំក៏ត្រេកអរដែរបានលោកអ៊ំជាវឲ្យយកប្រើចំកូនដៅឲ្យរបស់ល្អប្រើឲ្យត្រូវបាទអស់លុយតិចបាទចឹងបងប្អូនយើងរបស់នេះគឺជារបស់ល្អបាទបើសិនជាបងប្អូនមានបញ្ហាសុខភាពសូមជួយជិះចោលអត់ខុសដំណោះម៉ែល្អណាបាទអញ្ចឹងជម្រាបលាអរគុណច្រើនល្អ
តើលោកអ្នកកំពុងតែមានជំងឺរ៉ាំរ៉ៃជាប់ខ្លួនមែនដែរឬទេ?អស់ក្តីបារម្ភជាមួយបញ្ហាសុខភាពទៀតហើយ។ Cream Finmax 3 អាចជួយដោះស្រាយបញ្ហាលោកអ្នកបាន។ Finmax 3 គឺជា cream ម្យ៉ាងដែលលាបនៅលើស្បែកតែប៉ុណ្ណោះ។មិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបតាមសរសៃជីបចរតែអាចជួយដោះស្រាយបញ្ហាសុខភាពរបស់លោកអ្នកបានជាច្រើនមុខ។លើសពីនេះទៀត Finmax 3 អាចជួយសម្រួលដល់បញ្ហាសុខភាពជាច្រើនមុខដូចជាឈឺសន្លាក់គ្រប់ប្រភេទលើសឈាមខ្សោយបេះដូងខ្លាញ់រំបេះដូងជំងឺទឹកនោមផ្អែមឬដងបាតជំងឺក្រពះពោះវៀនឬដងច្រមុះដុកសាច់ច្រមុះអាឡែស៊ីច្រមុះរោគសើស្បែកគ្រប់ប្រភេទទឹកដែងជើងនិងបញ្ហាជាច្រើនមុខទៀត Finmax 3 មានស្តង់ដារច្បាស់លាស់ដែលទទួលបានច្បាប់អនុញ្ញាតពីក្រសួងសុខាភិបាលនៃប្រទេសកម្ពុជានិងអង្គការអាហារពិភពលោក SDA Halal Best Choice Green Product GMP ឃើញប្រសិទ្ធភាពគ្រាន់តែប្រើមួយសប្តាហ៍ដំបូង Cream Finmax 3មិនចាក់មិនលេបមិនផឹកគឺគ្រាន់តែលាបលើសរសៃជីបចរតែអាចដោះស្រាយបញ្ហាសុខភាពលោកអ្នកបាន។